មសូមគ្រប់ជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទមួយដែលមានចំណងជើងថាទុកជន់ទុកបាទឪពុកជាប់គុកម្ដាយមានប្តីថ្មីទុកកូនឲ្យជីដូនមើលពេលនេះបែរជាជួបគ្រោះអកុសលទៀតបាទបារុភិបជីដូនដែលយំអោបចៅបាទដែលបានស្លាប់បាត់បង់ជីវិតធ្វើឲ្យមនុស្សគ្រប់គ្នាស្ទើរតែຕົកទឹកភ្នែកមិនជាប់បាទណាមួយអាណិតក្មេងគ្នានៅតូចបាទត្រូវស្លាប់គួរឲ្យសោកស្ដាយបាទឯជីដូនត្រូវរស់នៅកណ្ដាច់កណ្ដែងម្នាក់ឯងបាទកាលពីដំបូងឡើយបាទឪពុកក្មេងរងគ្រោះបានជាប់គុកតែប្រភពមិនបានបញ្ជាក់ពីមូលហេតុនៃការជាប់គុកនោះទេបាទហើយម្ដាយក្មេងមានប្តីថ្មីទុកកូនចោលបាទឲ្យរស់នៅជាមួយនឹងជីដូនតែពេលនេះស្រាប់តែក្មេងម្នាក់នេះត្រូវបានលង់ទឹកស្លាប់ទៀតបាទធ្វើឲ្យជីដូនស្ទើរតែស្ទះទ្រូងស្លាប់ទៅហើយបាទសារពីគណនី Facebook មួយឈ្មោះថា Alice Slot បាទបានសរសេររៀបរាប់យ៉ាងដូចនេះថាអាណិតណាស់ឪពុកជាប់គុកម្ដាយយកប៉ាថ្មីបាទកុមារនេះនៅជាមួយយាយឥឡូវលងទឹកស្លាប់ទៀតបាទក្រោយពីបានដឹងរឿងគួរឲ្យអាណិតបែបនេះមកបាទធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាច្រើនមានចិត្តអាណិតអាសូរបាទចំពោះក្មេងក៏ដូចជាលោកយាយយ៉ាងខ្លាំងគ្រប់គ្នាបានចែករំលែករហូតដល់ទៅរាប់ពាន់ដងបាទត្រឹមរយៈពេលដ៏ខ្លីបាទព្រមទាំងបានសរសេរនៅពាក្យសូមចូលរួមសោកស្ដាយផងបាទពីការបាត់បង់ក្មេងដែលខ្វះភាពកក់ក្ដៅតាំងពីនៅក្មេងបែបនេះបាទឯអ្នកខ្លះទៀតថាក្មេងនោះអស់កម្មពីហើយបាទជាតិក្រោយនឹងមានអាយុវែងមិនខានបាទការស្រឡាញ់របស់យាយមកកាន់ចៅបាទវាពិតជាធំធេងណាស់បាទដូចពាក្យចាស់លោកតែងតែពោលថាស្រឡាញ់កូនមួយតៅបាទស្រឡាញ់ចៅគឺមួយថាំងបាទស្រឡាញ់កូនត្រឹម 100% នោះបាទទឹកចិត្តបាទស្រឡាញ់ចៅប្រកបជាបាទប្រកបណាស់ពិតជា 200% បាទលោកជាអាយុក៏កាន់តែចាស់ហើយត្រូវមកជួបរឿងបែបនេះទៀតបាទគាត់ពិតជាពិបាកក្នុងការទទួលយកណាស់បាទគូបញ្ជាក់ផងដែរថាក្មេងដែលឡងទឹកនោះមានទីលំនៅបាទស្ថិតនៅក្នុងស្រុកជុំគិរីខេត្តកំពតបាទស្លាប់កាលពីថ្ងៃទី8ខែធ្នូកន្លងទៅថ្មីថ្មីនេះទេបាទបាទគូឲ្យអាណិតណាស់បាទគឺក្មេងកំព្រាបាទកំព្រាឪពុកក៏ត្រូវជាប់គុកបាទហើយម្ដាយហ្នឹងក៏ត្រូវមានប្តីថ្មីបាទទុកគ្នាចោលឲ្យនៅជាមួយជីដូនបាទហើយឥឡូវត្រូវមានទុកលងទឹកស្លាប់ទៅទៀតបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ like share បាទនិង subscribe ម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមជម្រាបលា